សហគមន៍តាកែមៀនជ័យក្នុងស្រុកសំលូតដាំដ ाम ឈើដើម្បីស្ដារព្រៃឡើងវិញនិងបង្កើនចំណីសត្វឃុំទូស្និជនជាទីមេត្រីដើម្បីបង្កើនចំនួនដាំដ ाम ឈើនៅក្នុងសហគមន៍តាកែមៀនជ័យនៃស្រុកសំលូតខេត្តបន្ទាយដំងក្រសួងប្រធានសាខាជាមួយនឹងរដ្ឋបាលព្រៃឈើខេត្តនិងលោកលិទ្ធិម៉ាដុកជូលីភិតបានរួមគ្នាដាំដ ाम ឈើឲ្យសម្បូរបែបនិងមានពណ៌បៃតងស្រស់បំប្រុងឡើងវិញការដាំដ ाम ឈើនេះគឺជាផ្នែកមួយស្ដារឡើងវិញនៃព្រៃឈើ ដែលវិនាកន្លងមកផងដែរ លោកសែងសម័យនាយសង្កាត់ប្រៃឈើសំឡូតបានឡើងឋាននៅក្នុងសហគមន៍ប្រៃឈើតាខេមៀនជ័យមានទំមំដី1353ក្បាល28ហតតាសហគមន៍នេះបានចូលរួមដាំស្ដារប្រៃឈើឡើងវិញព្រមជាមួយនឹងការចោះលបាត់ការពៀជាប់ជាប្រចាំសហគមន៍មួយនេះបានដាំដាំឈើចំនួន3លើករួចមកហើយដែលសរុបមានចំនួន1450ដាំដែលជាគម្រោងអង្ការដៃគូលោកថាបច្ចុប្បន្នប្រជាពលរដ្ឋយល់ដឹងច្រើនក្រោយពីមានការផ្សព្វផ្សាយពួកគាត់បានយល់ជ្រួលជ្រាប អំពីច្បាប់ប្រៃឈើនិងច្បាប់ធនធានធម្មជាតិពួកគាត់មានការខ្លាចរអានៅក្នុងការកាប់ទុនទ្រៀនប្រៃឈើនិងបတ်ល្មើសផ្សេងផ្សេងផងដែរស្រុកសំឡូតមានសហគមន៍សរុបចំនួន14សហគមន៍បច្ចុប្បន្នប្រជាសហគមន៍តាមតំបន់ប្រៃឈើតែងអាស្រ័យផលក្នុងការរកទឹកឃុំរកផ្សិតបន្លែបងការនានាដែលជួយឲ្យជីវភាពពួកគាត់ល្អប្រសើរអគ្គនាយកនៃភិត្រាមន្ត្រីនាំពាក្យกระทรวงបរិស្ថានបានលើកថាឈើដែលបានជ្រើសរើសដាំមានប្រភេទបេង និងនុននិងធ្នុងជាដើមក្រៅពីនេះក៏មានដាំដើមត្របែកព្រៃដើមកោដែលជាប្រភេទដើមឈើដែលបានផ្ដល់ផ្កាមុខវិញនៅផលសម្រាប់សត្វឃុំនិងក្រៅពីនេះក៏មានផ្កាប្រភេទផ្សេងផ្សេងទៀតដែលមានលម្អងផងដែរការដាំនេះក៏សម្រាប់ស្ដារឡើងវិញនៃព្រៃឈើតែក៏ជាផ្នែកមួយបង្កើនចំណីសម្រាប់សត្វឃុំដែរព្រោះថាសហគមន៍មួយនេះប្រជាពលរដ្ឋបានចិញ្ចឹមឃុំតាមជីកមុខរបងបន្ថែមរបស់បងប្អូនប្រជាពលរដ្ឋក្រៅពីធ្វើចំការលោកបញ្ជាក់ថានេះជាចំណុចមួយដែលយើងមើលឃើញ សហគមន៍គាត់ចាប់ផ្ដើមយល់ឲ្យពួកគាត់បានទទួលការបង្រៀនបច្ចេកទេសពីអង្គការដៃគូដើម្បីរៀនរបៀបចិញ្ចឹមគុំក្នុងសហគមន៍ក្នុងការបងើកចំណូលការដាំស្ដារឡើងវិញនៃប្រៃឈើសហគមន៍របស់គាត់មិនត្រឹមផ្ដល់ផលប្រយោជន៍ជាដើមឈើនោះទេតែវាក៏ជាផ្នែកមួយបន្ទាមទៀតដែលអនុញ្ញាតឲ្យពួកគាត់ដាំដាមឈើសម្រាប់សัตว์គុំក្រេបលំអងដើម្បីបានទឹកគុំលក់ គូបញ្ជាក់ថាឯកឧត្តមសាយសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថានមានផែនការប្រែក្លាយតំបន់អូសានជាតិនិងដែនជម្រកសត្វព្រៃទៅជាគូលដៅទេសចរឬតំបន់លំហែកាយដើម្បីបង្កើននិងលើកស្ទួយជីវភាពប្រជាសហគមន៍ដែលនេះគឺជាយុទ្ធសាស្ត្រការពៀធនធានធម្មជាតិរយៈពេលយូរអង្វែង